បាទស្វាគមន៍ប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីស្វាគមន៍នៃការវិលត្រឡប់មកជួបគ្នាបាទសាជាថ្មីម្ដងទៀតហើយបាទគណៈផងដែរខ្ញុំអាចមានអត្ថបទព័ត៌មានបាទថ្មីមួយទៀតហើយដែលក្រោមចំណងជើងថាសូមតសាតារាចម្រៀងលោកជ័យសុវត្ថិធីបការងារសិល្បៈមកស្លៀកឈុតអាវបាទសតបជួមមុខបាទកំចាប់ COVID ទៅវិញបាទខ្ញុំពេញដោយដែលប្រិមិត្តមហាជនបាទក៏បានដឹងច្បាស់ហើយថាតារាចម្រៀងវ័យក្មេងមួយរូបគឺលោកជ័យសុវត្ថិក្រៅពីការងារបាទអាជីពជាអ្នកចម្រៀងលោកជ័យសុវត្ថិក៏មានអាជីពមួយសំខាន់ផងដែរនេះពេលថ្មីថ្មីនេះផងដែរតារាចម្រៀងវ័យក្មេងរុងសង្ហានេះសុខចិត្តច្រានចោលការងារសិល្បៈមកងាកធ្វើការងារដ៏សំខាន់មួយនៅក្នុងអំឡុងជំងឺ COVID-19 កំពុងតែរីដាលនៅក្នុងប្រទេសបាទផងដែរក្នុងនោះដែរក៏គេចាប់អារម្មណ៍ជាខ្លាំងនាពេលថ្មីៗនេះគេឃើញតារាចម្រៀងប្រចាំផលិតកម្ម Sunday នេះលោកជ័យសុវត្ថិបានបង្ហាញបាទរូបភាពក្នុងឈុតសម្លៀកបំពាក់ជាគ្រូពេទ្យដែលក្នុងផងដែរតារាចម្រៀងខាងលើបាននិយាយដូចនេះថាជាមួយការលើកឡើងរបស់តារាចម្រៀងរូបនេះបានធ្វើឲ្យមិត្តភ័ក្តិក៏ដូចជាអ្នកគាំទ្ររបស់ខ្លួននិយមលេងបណ្ដាញសង្គម Facebook ជាច្រើនមានការរំភើបនៅទឹកចិត្តរបស់លោកហើយក៏បានជូនពរឲ្យលោកជ័យសុវត្ថិក្នុងការងារវរៈបុរសបាទអោសនៅមានសុខភាពល្អផងដែរបាទបាទក្នុងផងដែរយើងឃើញថាបាទលោកជ័យសុវត្ថិគឺជាតារាចម្រៀងមួយដែលបាទដល់សង្ហាតែម្ដងបាទគឺរូបរាងហ្នឹងគឺសមតែម្ដងបាទក្នុងផងដែរយើងឃើញថានៅក្នុងគណនី Facebook របស់លោកលោកបានបង្ហោះបាទជារឿយៗបាទតកតងទៅនឹងរូបភាពស្អាតស្អាតប៉ុន្តែបាទដោយក្រោយនេះឃើញថាបាទលោកជ័យសុវត្ថិហ្នឹងបានបង្ហោះរូបភាពមួយបាទគឺពាក់ខោអាវប៉ែតបាទគឺអាវតបពណ៌សជំមុខបាទដើម្បីកញ្ចប់ COVID-19 បាទយើងឃើញថាបាទលោកពិតជាល្អមែនទែនបាទក្នុងផងដែរលោកបានសរសេរថាអរគុណបងបងស្ថានីយ៍ទូរទស្សន៍តែងតែហៅបាទខលហៅប្អូនឡើងកម្មវិធីតែប្អូនជាប់បំពេញការងារទប់ស្កាត់ជំងឺ COVID-19 ហើយដើម្បីឲ្យប្រទេសឆាប់បានបាទសុបាយវិញកុំភ្លេច3កុំ3កាពីបាទអមជាមួយនឹងរូបភាពបាទគឺឆ្លៀកឆុតបាទឲ្យកងទ័ពបាទគឺខោអាវប៉ែតដើម្បីទប់ស្កាត់ជំងឺ COVID-19 បាទតបព័ត៌មានខ្លីក៏សូមបញ្ចប់បាទត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា